Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Channel ប៉ាមេដីនៅថ្ងៃនេះគឺយើងមកបន្តពីទី71នៃរឿងគួចអមតៈធានីបន្តខ្សែរឿងចាប់ផ្ដើមទីហើយនេះបាននិយាយប្រាប់ហើយថាលោកក៏បានថែរក្សាខ្ញុំរយៈពេល2000ឆ្នាំអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងធ្វើឲ្យលោកប្រែខ្លាយជាដុំភ្លើងនៃដាងអមតៈដូច្នេះហើយនាងក៏បានឲ្យដុំភ្លើងចូលជីជន់ក្នុងដើរដំណើរទៅភ្លៀងហើយក៏បានបកគោនៅប្រសាទអមតៈទៅឲ្យវាំងលឿនវិញប្រប្រាក់កម្លាំងបង្កើតជាដុំភ្លើងឌីក្រីហត់ឡើងទៅលើមេឃនៅបានផ្ទុះចេញឡើងនឹងកម្លាំងដ៏ខ្លាំងក្លាធ្វើឲ្យយើងខ្លាំងម្ដងនេះគឺពិតជាចាប់អារម្មណ៍ដែលគាត់ក៏មានហាសិនីម៉ៅថាធានមូស៊ីកម្រិតនៃការវឹកហាត់របស់គាត់គឺឈានដល់ពេលកម្លាំងនៃព្រះនិព្វានអញ្ចឹងគាត់បានដឹងថាអ្វីគ្រប់យ៉ាងទាំងអស់នេះវាត្រូវបានបង្កឡើងដោយដំណើរទឹកភ្លៀងហើយម្យ៉ាងទៀតគាត់ក៏មិនដឹងថាគឺដោយដំណើរទឹកភ្លៀងមួយណាឡើយហើយតែប៉ុណ្ណោះទៀតព្រះរាជាដ៏អស្ចារ្យដែលស្ថិតក្នុងបដាមតៈដែលលូដែលមានឈ្មោះថាធានលីងហ៊ូគាត់ក៏បានដឹងនិងចាប់អារម្មណ៍ដូចគ្នាជាមួយនឹងសព្វវិញ្ញាណស៊ីលីងរបស់គាត់អញ្ចឹងមិនថាអ្វីគ្រប់យ៉ាងក៏ដោយដែលស្ថិតក្នុងទឹកដីអមតៈបុរាណកាលនេះមិនថាដើរដំណើរទឹកភ្លៀងឬមួយក៏ដើរអមតៈអ្វីទេគឺត្រូវតែធ្លាក់ចូលនៅក្នុងហៅប៉ៅបដាមតៈដែលលូរបស់ខ្ញុំអញ្ចឹងឯងគាត់ក៏បានបញ្ជាក់ជាសាស៊ីលីងរបស់គាត់ទៅទីកន្លែងកាត់ហេតុតែម្ដងទីញ៉ាំនៅវិញបន្ទាប់ពីជីនេះគេហត់ឡើងមកខាងលើផ្ទុះឡើងរំជួយទឹកដីអមតៈបុរាណកាលទាំងមូលហើយទីកន្លែងវាងលៀនហើយក៏ដូចជាស៊ីហ៊ូឡើងផ្ទុះរំជួយសពទី3នេះផងដែរវាងលៀនបានជាប្រាប់ថាលបងជីហ៊ូត្រីវិស័យផ្កាយអញ្ចឹងនៅទីពីពួកគេក៏បានជីត្រីវិស័យផ្កាយចាក់ចំពីទីកន្លែងហ្នឹងមកដល់ទីកន្លែងលំហនៃភាពទទេស្អាតជីហ៊ូបានជាប្រាប់ថាលបងសង្នាវលបងពិតជាឆ្លាតខាងណាស់ពួកយើងគឺអាចរួចផុតពីភាពគ្រោះថ្នាក់បានបណ្ដោះអាសន្នប៉ុន្តែចំណាក់ក្តីត្រីវិស័យផ្កាយគឺរងការខូចខានហើយហាក់មើលទៅពួកយើងគឺមិនអាចឆ្លងកាត់ទីកន្លែងលំហនៃភាពទទេស្អាតនេះបានឡើយអញ្ចឹងភ្លាមសម្លេងរបស់សុនតៃគាត់បាននិយាយថាត្រីវិស័យផ្កាយវាគឺជាទ្រព្យសម្បត្តិដ៏អស្ចារ្យដែលស្ថិតនៅក្នុងកុសសម្បត្តិត្រប៉ុន្តែគួយស្ដាយនៅពេលនេះគឺរងការខូចខាតហើយជីក្តាមជួររបស់គាត់លួចចំមកក្តាំងអញ្ចឹងគាត់បាននិយាយទៅកាន់វាងលីនសឹងនាវឯងគួរណាតែទៅជាមួយនឹងខ្ញុំទៅហើយខ្ញុំធានាថានឹងឲ្យឯងមានសុវត្ថិភាពទៅកាន់អាណាចក្រសួគ៌សកលវិញហើយតែឯងគាត់ចឹងមិនដែរចំពោះវាងលីនគឺអង្គុយធ្វើជាមិនដឹងដូច្នេះគាត់បាននិយាយថាខ្ញុំមិនត្រឹមតែមានព្រលឹងទី3ទេហើយក៏មានដួងព្រលឹងវិញ្ញាណកំណត់ទី4ផងដែរគឺស្ថិតនៅក្នុងក្តាមបញ្ឈុះមួយនេះឯងវាងលីនដែលបានលីងចឹងបើភ្នែកឡើងគិតទៅជាមួយនឹងពេលសម្ដីរបស់ជូជីគឺមិនបានជាប្រាប់ណែនាំគេថាសន្តានក៏មានរូបភ្លើងវិញ្ញាណកំណត់ទី4ឡើយហើយមិនដឹងថានេះវាគឺជាការពិតឬមួយក៏ជាការក្លែងក្លាយទេអញ្ចឹងនៅពេលនេះគឺមានតែធ្វើការទេសាល់បងវ៉ាលីនក៏បានងើបឈរឡើងនិយាយជាមួយនឹងសន្តានដែលខ្ញុំខ្លាចថាពីសម្ដីដែលរាជបងបាននិយាយមិញនេះគឺខុសពីចិត្តដែលបាននិយាយចេញពីមាត់ហើយប្រតិទិនជាមួយនឹងត្រាំបណ្ដាសារាជបងប្រកាសជាបានដឹងហើយខ្ញុំគឺគ្មានវិធីសាស្ត្រនៅក្នុងការបបាយវាចេញទេសន្តានដែលបានលីងចឹងគាត់បានទម្លាក់ក្តាមជួររបស់គាត់ជាមកក្តាំងធ្វើឲ្យត្រីវិស័យផ្កាយនឹងខូចខាតកាន់តែខ្លាំងទៀតហើយបាននិយាយថាល្អឯងពិតជាក្លាហានខ្លាំងណាស់អញ្ចឹងតើបានចូលជីសម្រាប់ចិត្តជ្រើសរើសឯងក៏ប៉ុន្តែចំណាក់ក្តីឯងគឺមិនគួរណាលេងសោះជាមួយនឹងខ្ញុំទេប្រើប្រាស់ស្នេហ៍បាត់ដៃខ្មៅវាយចូលទៅហើយវាងលៀនគេក៏បានគិតទៅដល់ពីសម្ដីរបស់ចូលជីបាននិយាយថានៅលើប្រាសាទនឹងគឺមានដែនកំណត់សិល្បៈអញ្ចឹងឯងវាងលៀនក៏បានចូលប្រាសាទនឹងចេញមកទប់ទល់ជាមួយនឹងស្នេហ៍បាត់ដៃខ្មៅរបស់សុនតៃយ៉ាងងាយហើយនឹងបានធ្វើឲ្យសុនតៃឡើងប៉ាងវាងលៀននិយាយថាសុនតៃលោកប្រកាសជានឹងបានដឹងហើយតែទិញជាមួយនឹងប្រាសាទមួយនេះវាគឺជាវត្ថុមួយដ៏វិសេសវិសាលរបស់រាជបងចូលជីហើយក៏មានកម្លាំងថាពោតដ៏ខ្លាំងមួយនៅក្នុងការកម្ចាត់ទស្សកាត់ជាមួយនឹងលោកផងដែរលោកគូណាតែបាននឹងច្បាស់ហើយហើយម្យ៉ាងទៀតខ្ញុំក៏បានដឹងតាក់ទិនជាមួយនឹងរឿងរ៉ាវនៅក្នុងបច្ចេកវិទ្យាដួងភ្លឹងដែលនៅក្នុងក្តារមឈូនេះគឺជាដួងភ្លឹងរបស់អ្នកដទៃទេហើយបើសិនមកមានដួងភ្លឹងទី4របស់លោកវាគ្រាន់តែជាដួងភ្លឹងវិជាសេសល់តែប៉ុណ្ណោះដែលបានលឺចឹងក៏ធ្វើសុនតៃក៏ពិតជាខ្ជិបអើគាត់ក៏មាននៅទីនេះយូរទីឡៃបានត្រឹមតែនិយាយថាឥឡូវតានៅថ្ងៃនេះខ្ញុំគឺមិនចង់និយាយញ៉ៃជាមួយនឹងឯងទេហើយគាត់ក៏បានចាក់ចេញពីទីកន្លែងនេះទៅវាងលៀនក៏បានគិតថាសុនតៃក៏ពិតជាភ័យខ្លាចហើយមើលទៅនេះប្រកាសជាដួងភ្លឹងវិជាសេសល់របស់គាត់ជាមិនខានចំពោះជូបាននិយាយថាដបងសឹងនេះថាគាត់គឺជាមនុស្សដែលស្ថិតក្នុងកម្រិតទី6ប្រសិនបើទុកគាត់នៅតែអញ្ចឹងទៀតប្រកាសជាមានហានិភ័យនៅថ្ងៃអនាគតតែចំពោះវាងលឿនគិតថាវាគ្មានបញ្ហាអ្វីទេហើយម្យ៉ាងទៀតសុនតៃនៅវ័យដែលរាជបងជូជីបាននិយាយណែនាំគាត់ក៏មានសារសំខាន់និងផលប្រយោជន៍ខ្ពស់ណាស់អញ្ចឹងនៅថ្ងៃនេះខ្ញុំគឺមួយសម្រាប់គាត់នៅពេលនេះឡើយហើយក៏បានចាក់ចេញទៅមុខបន្តទៀតចំពោះសុនតៃគាត់គឺមិនបានទៅណាឆ្ងាយទេដែលគាត់គឺកំពុងតែសម្លឹងមើលវាងលឿនពីចម្ងាយនិងគិតថាខ្ញុំគឺមិនអាចសម្លាប់អាលិតម្នាក់នេះបានឡើយសូម្បីតែចូលទៅក្បែរអញ្ចឹងគាត់បានត្រឹមតែខំមកសង្កត់ចិត្តតែប៉ុណ្ណោះអញ្ចឹងត្រីវិស័យផ្កាយរបស់ជីវគឺមិនអាចហោះហើរទៅមុខបន្តទៀតបានឡើយដោយសារតែរងការខូចខាតធ្ងន់ធ្ងរពេកនឹងបានជាប្រាប់លបងសឹងនេះមើលទៅពួកយើងគួរតែធ្វើដំណើរហើរនៅទីកន្លែងនេះដោយផ្ទាល់ខ្លួនហើយអញ្ចឹងវាងលៀនក៏បានសួរជីហ៊ូលបងជីហ៊ូតើលបងជីហ៊ូមានតែត្រីវិស័យផ្កាយតែមួយនេះមែនទេជីហ៊ូនៅវិញបាននិយាយទាំងដងហាមធំយល់ទៅគឺពិតប្រាកដហើយកាលពីមុនគឺមានរាប់មិនអស់ប៉ុន្តែដោយសារតែធ្វើដំណើរឆ្លងកាត់មកដល់ទឹកដីអាណាចក្រសួគ៌នៅពេលនេះគឺសេសសល់តែមួយនឹងតែប៉ុណ្ណោះហើយគឺរងការខូចខាតទោះបីជាខ្ញុំត្រឡប់ទៅវិញដោយសុវត្ថិភាពក៏ដោយប្រកាសជាត្រូវបានទទួលទោសជាមិនខានហ្វាំងលៀនឯនេះវិញបាននិយាយថាលបងជីហ៊ូយល់ទៅខ្ញុំគឺគ្មានអ្វីដែលត្រូវលាក់បាំងទេខ្ញុំគឺអាចចូលត្រីវិស័យផ្កាយមួយនេះបានជីហ៊ូក៏ពិតជាខ្ជិបអើទាំងសប្បាយចិត្តនិងបានបន្តថាតែចំណាក្តីនៅក្នុងការចូលត្រីវិស័យផ្កាយគឺវាត្រូវតែចំណាយតម្លៃខ្ពស់ខ្លាំងណាស់បើសិនមកខ្ញុំអាចចូលត្រីវិស័យផ្កាយនេះបានវានឹងប្រែខែជារបស់ខ្ញុំតើលបងសុខចិត្តដែរទេជីហ៊ូកាន់តែខ្ជិបអើទៀតហើយស្ងាត់
บดชงวังลินบานเจท้ายมันไอเตวิกิจิการพิบัติบอลลูกบองตัวใบชนะได้ขึ้นก็ตรึแต่จู่โจทย์ใส่ประกายมูนี่ต่อได้คือตรึแต่หรือสามัดจมูกนึงลูกบองในทั้งอนาคตขึ้นสึกกำท้าหนึ่งใช้ลูกบองจากวิ่งมาปราบปราสันให้ลูกบองก้มประกายไอชิวในฝันบานจีแตงโดนหามทอมแต่ถึงจมูกนึงเปรย์จัดต้มในขนมตะโกโตรคือมีผิวสังใสขบวนนะฮาพิพิบัติในขนมการตำหนักตำน้องจมูกนึงลูกบองจังลูกบองสังนิ้วกุณาไทยจกวิหรือเป็นในตามดองเตอร์โดยจะจับในการคว้าจินปีตรีวิสัยประกายเตอร์ออยฟังลิ้นก็มีการจับเอาด้วยนี้ปรับพลังกำลังทับโปรดิบเพียบเตอร์กรุบกรองตรีวิสัยประกายให้กำลังกดจอตามสมาธิในใจปรับชิฮูหรือบองชิฮูขึ้นคือจังระบองกับปีขนมพองชิฮูกำลังปรับกำลังบอกการจินจีระบางกับปีฟังลิ้นกำลังกึศตัดต้นจมูกในการจงจำระบบแปรโบราณโดยตรีวิสัยประกายวิกตรีบางการลังด้อยวัตถุดมทมปอบการชุกมูนีไอฟังลิ้นกำลังปรับกำลังตะการดมทมปอบการชุกดมลีวีโดยจูโจจมูกตรีวิสัยประกายให้ชิฮูในวันกำลังกึศขนมจันโดยจำแนกเดินในการฝึกขัดมนุษย์แนวนี้ปัจจุบันจำแนกเดินจีเจอออกจากคลังนั้นจังขนมกุณาแต่บางการมืดจมูกนั่งสังนิ้วอ่อยบานล้อในทั้งนั้นก็ประกอบในประดับพระประโยชน์กับพวกมากันตะโกสปอนโตรระบอกเกยจะจีเหมือนกันให้จังไงบทต่อไปฟังลิ้นจูตรีวิสัยประกายระยะไปจังจูในที่บพอดฟังลิ้นกำลังจูวิโดยจกใจให้นั่งตนีท้ายหนึ่งอาจจะเจนพิธีกรลำพอในพิธีสานนี้บานจังเงยจะพูดทิ้งเงินในฟิ้งนี่กำลังก็ให้เดินมาตึกเพลงติปีเจนเมาส์คือมีดาวปอกระหอมให้นั่งดาวปอตึกมีกำลังหอเจนจีจรันรอยดามด้วยไว้ได้ทิ้งเงินบานยิงจังนี่คือเอาจูจีไปไล่ข้าจีดวงเพลิงในดาวตามดามกวิบมันกรอบกรอนเตจูจีกำลังจริงมาพงได้ทิ้งเนี่ยคือพิจิมซัมกำลังทับพลอมตะอรปอนชนะมาไข่ให้ดวิบัญชีเตอร์จุ่มไหนทำพลอมตะหนึ่งเป็นอีกจังทิ้งที่บานเติมตาในจิตทางเปิดสมัครขนมมันลอยโลสลับลูกคือมันสลับไปบางชีวิตบานไหลให้กระดาษเป็นอีติดขนมก็เหมือนชมูทิ้งเตดบานเลยจังจูจีบานเติมตาตบตมุกเจ้าในบานในจิตทางเตอร์ให้เอาไว้กับจานตึงขนมคือจินกิดตามมันได้ให้ในเป็นนี้ขนมกับบานจงจำไปดึงกลุ่มจานตึงให้คือขมิ้นไว้ดับปูยืมแปะปอนจมูกหนึ่งกันอีเตแต่จะพูดทิ้งในบานจะบันทามเตี้ยจะพูดจมูกทิ้งนี้นี่ปัจจุบันจมูกมวยหนึ่งกลางนะจูจีปัจจุบันจะปาแต่งสบายจัดรวมเพิ่มจัดพองไอพองจังในกระบวนการอมตะจิจรันกับบันหอมเมาจะพูดฟังลิ้นกับปงแต่จีเลือดเตยวิสัยประกายปัจจุบันกับจะปาให้ได้วิกฤตได้อมตะจมูกในคนจมตั้งกระดุกเนียนพองได้บันเติมแต่เชิมมือทันได้วิกฤตได้อมตะได้กระปงแต่ฮอตที่จะไล่ระเบิดทิ้งให้กับมันบอกการจินจีดดูพลึงดีกระดิปีกบ้านบนแถมเตียนจังในฟังลิ้นกับบันหอได้ตั้งกระบวนการตั้งนั้นจิ้งหมกกระพองได้ให้กับบันเชิดสำนักมือปีจงไงตัดทิพย์ตั้งนี้ปัจจุบันออกจากวงได้กระทอมกบาลจะบันเป็นโจกนี้บงการจินจีได้ดำนักตึกเพลงที่ใบจังไงได้ดำนักตึกเพลงที่ปีหนึ่งที่ใบกบาลลมลีจนในคนน้องดุ้มเพลิงสัตว์นี้คือได้ชอบได้จัดจมูกหนึ่งทิ้งจูจีกบาลเจมกลางในจิตทางติงในเป็นนี้ได้บรรทัดเกมียนใบจังคือวิกรุบกรอนให้แต่ติงในจิตทางคือวิมันกรุบกรอนเตยันติดกระตือตาจำนายบนดำแต่วิกรุบกรอนให้โดยเป็นนุกเกมียนไว้ไม่จังกบาลฮอสกัดมาประตูนึกกำลังดอกคลังคล้ายเลยจิงลังเนื้อสัตว์สิลิงกระดูจีบริจาดอจ้าสตันในขนมปะได้มาตัดได้รู้ในตั้งอกนี้ได้บางคืนจังปัจจิฟชปาฮะนุวิกจีสัตว์สิลิงสัตว์เวกทางกับพิสมัยโบราณกาลตาฮาวิกตระบันจึงจำได้ปะดามาตะเดลูจังปริจาดอจาสตันนึกน้องปะดามาตะเดลูกัดกระบาบงหันครุนมามนุษย์ต่างอกนี้ได้จีกอนซัสนึกน้องปะดามาตะเดลูกบันอันกรมจะปูฟังลิ้นหันหนึ่งในต่างอกนี้สำหรับตัวมือมกปริจาดอจาสตันนึกน้องปะดามาตะเดลูพลานดาปีดำกระบาประมันวิภาเพลจุดกระทุ้ฟังลิ้นโกจิมจิเมากัดกระนจัดทางกรอนแต่สำหรับมือปนน้อโดยเจตนาในด้านกระบาทวยขยมรงระบบบาดเถื่อยจังกระบาดในการฝึกคาร์บอกกับประกอบจิกปูชิ้นดำเมจจีเหมือนกันยุรุมเตอร์แอดมินก็สมัยจีสไลพงได้เมื่อเดินทางกำลังในการฝึกคาร์บอกวัดสตัดในขนมกำลังนำมวยเตะเปิดสมัครในจังบานดังกับพลิกกำมันปรับแอดมินบานดังพองลิงทินหูกดบานจีครั้งมนุษย์ได้ไม่นานนี้นิ่งคือจีมนุษย์อมตะในคนนิยมตั้งอัพโปเกตปิจิฟชปาเตะคือวิมันไอเตอร์เตะให้ทั้งงานในฟิ้งแบบเพลงดังหนึ่งจีครั้งจึงเอาช่างพิธีกระไรในดูชในหอยลิงเทนหูก็ขึ้นบานจะจินตนาเตะบานเติมตาในจิตทางตึกใดอมตะโบราณกระเตยบานบ่มพลายตั้งพิจูนามบอกให้เพื่อสมาดิ้งคือจีมดูอมตะแมนขนมกระเตยแต่สำหรับนิ้งในทั้งไงนี้หากจะงั้นกับบานปลายกำลังบัญชีสัตว์สิลิงรถโจตือเชียงเลื่อนทิ้งนี่กับบานปลายบัญชีเพลย์จัดยืดจมูกสัตว์สิลิงสมัยแต่โดนตาระบอกไอ้ก็มีเห็นที่ฝึกไว้ประดับได้จะปมกขยมพองให้ดวิบัญชีไอ้เห็นประเฮินที่ฝึกแบบนี้เวลาสัตว์สิลิงวิกเมียนที่ฝึกไว้ประดับได้เตะสำหรับตำรวจจ้าระบอกเวเทนหูกับบานปลายกำลังจอนจึงมันติ๊กบัญชีสัตว์สิลิงตึกบนฐานเตียนจมูกทิ้งนี่ก็ทางฮาร์มเตอร์ไอ้คือพลิกการจงจำมาให้จังนี่ก็มาปรับปรากำลังทั่วไอสัตว์สิลิงจงจำเรื่องกลุ่มจานถึงจังไงวิกบันรถจุกงโจก็มีในทางเดินไปนี้วิกบันจงจำให้ถึงขึ้นบันทั่วไว้รวมกับสำหรับวิเตโดยวิเตมาจะมีเตียนและในเป็นนี้ขนมกระตือแต่ดาตุ้มมนุษย์มันดิจิมุนสันปรับปรากำลังมาติดกันเทนหูบอมไบเนอร์กำลังทำโปรเวตมอนในขังเลยติเจอบอมในกันจัตงอนนั้นรู้มาโจกนี้ประมาณติดกันเทนหูลิงเทนหูปัจจิฟชปาโดดาวปีดานาบอกกอดบอกข้าจินจิตบันทับโปกับปีหมดตัวบรองแต่จันนักได้ขึ้นมาตัว
រងជាមួយនឹងកម្លាំងនៃការវិភាគរបស់ធីងបានឡើយក៏ត្រូវបានវាបំបែកខ្ទេញធ្វើឲ្យគាត់ឡើងប៉ាងកូនឈាមចេញមកអញ្ចឹងគាត់បានគេខ្លួនទៅនៅទាំងអស់គ្នាប្រជាផ្សព្វគ្រាន់តែប្រើប្រាស់តាមស្នៀតទេប៉ុន្តែគឺឲ្យបំបែកនៅស្នៀតដែលទាំងពីរដើមរបស់ព្រះចាត់ធានហ៊ូបានពិតជាអស្ចារ្យមែនទែនចំពោះធានហ៊ូគាត់គឺកំពុងតែសម្រាប់ខ្លួនគិតទៅមុខបដាគិតក្នុងចិត្តបដាតទៅជាមួយនឹងកម្លាំងនៃការវិភាគនេះវាពិតជាខ្លាំងណាស់សម្បីតែធានជុនស៊ីគឺមិនអាចបំបែកនៅក្បួនស្នៀតដែលទាំងពីររបស់ខ្ញុំបានផងអញ្ចឹងមនុស្សម្នាក់ហ្នឹងប្រកាសជាស្ដេចអមតៈចាក់ជាមិនខានឆ្ងល់ថាហេតុអ្វីបានជាគេមើលសម្រាប់ខ្ញុំប៉ុន្តែគ្រាន់តែបដិញខ្ញុំទៅវិញដូច្នេះគាត់ពិតជាមានការសង្ស័យប្រើប្រាស់ក្បួនស្នៀតដែលជាច្រើនរយដើមចូលទៅនិយាយខ្លាំងមនុស្សអមតៈនៅថ្ងៃនេះគឺសុំការណែនាំផងធីងតែបានឃើញចឹងក៏បានឲ្យដួងភ្លើងជូជីចុះនៅក្នុងនីក្រៀងហើយក៏បានដោយចិត្តសកម្មនីក្រៀងមួយស្ទប់ចំពោះជូជីគឺពិតជាបារម្ភនិយាយថាធីងកូនធ្វើបែបនេះអីធីងនាងកំបានខ្វល់ទេប្រើប្រាស់កម្លាំងទៅការសកម្មនេះក៏វាទៅប្រឆាំងជាមួយនឹងផ្លែដែរធានហ៊ូនៅវិញក៏បានប្រើកម្លាំងបកកាច់ចិញ្ចៀនរបស់ការពារទាំង3ស្ទប់មកទប់រងជាមួយនឹងសកម្មនេះរបស់ធីងផ្ទុះផាំងតែចំណាក្តីសកម្មនេះរបស់ធីងគឺមិនអាចបំបែកនឹងរបាំងការពាររបស់ធានហ៊ូបានឡើយក៏ពិតជាសប្បាយចិត្តសោយកាកឯងមើលទៅមនុស្សអមតៈគឺមានតែសមត្ថភាពតែប៉ុណ្ណឹងទេដោយអ្វីដែលយើងបានឃើញស្រាប់ហើយធីងនេះគឺកំពុងតែចោទថយនឹងកម្លាំងថាពលអមតៈវ៉ាងលិនក៏បានដឹងដូចគ្នាធានុក៏បានប្រើស្និតដើរដល់ធនរបស់គាត់គប់ចូលទៅនិយាយខ្លាំងមនុស្សអមតៈនាងគុណណាតែຕົកដើមអមតៈឲ្យខ្ញុំជាបន្ទាន់ចំពោះធីងនៅវិញនេះបានប្រើកម្លាំងបាត់ដៃទៅទេរបស់នាងមកទម្រង់ជាមួយនឹងផ្លែដាវជូជីពិតជាបារម្ភនិយាយថាធីងឲ្យខ្ញុំចាត់ចេញទៅក្រៅទៅអ្នកគឺមិនអាចប្រើប្រាស់កម្លាំងថាពលវិញ្ញាណអមតៈបានច្រើនឡើយព្រោះសម្បានចឹងទេអ្នកគឺមិនអាចភ្ញាក់ពីដំណេកបានឡើយតែធីងនេះបាននិយាយថាទេលោកគឺមិនអាចចាក់ចេញមកក្រៅបានឡើយចំពោះធានហ៊ូក៏បានប្រើកម្លាំងទៅបន្ថែមទៀតទីងក៏ដូចគ្នាផងដែរប្រើប្រាស់កម្លាំងទៅបំបែកនៅស្នៀតផ្លែដាវដ៏ធំនេះខ្ទេញដូច្នេះហើយវងផ្លែដាវដំណើរទឹកភ្លើងទី4ក៏បានហមមកដល់បង្កើតចិញ្ចៀនដួងភ្លើងនេះក្តីទីងនេះក៏បានចាប់ផ្ដើមដំណើរការហើយក៏បានបង្កើតចិញ្ចៀនតម្រង់ដល់ដំណើរទឹកភ្លើងទី4ដែលបានឃើញចឹងហើយធានហ៊ូក៏បានប្រើប្រាស់ស្នៀតបាត់ដៃរបស់គាត់ចូលទៅចាប់ដណ្ដើមបញ្ចុករំពេចនោះមេណាក៏មានបាត់ដៃដ៏ធំមួយធ្លាក់មកពីលើមេឃប្រើប្រាស់កម្លាំងជាន់សភាពទៅកាន់ធានហ៊ូក៏បាននិយាយខ្លាំងធានយូនស៊ីតើអ្នកគឺចង់បញ្ចុបខ្ញុំដណ្ដើមបញ្ចុកនៅដើរដំណើរទឹកភ្លើងមួយនេះមែនទេវ៉ាងលិនបានលើឈ្មោះថាធានយូនស៊ីគឺពិតជាមានកាហ្វេប៉ាក៏ទៅដល់ពីសម្ដីមនុស្សម្នាក់ដែលបាននិយាយថាគាត់គឺមានឈ្មោះថាធានយូនស៊ីអញ្ចឹងឯងមនុស្សចំណាត់ធានយូនស៊ីក៏បាននិយាយតាក់ទិនជាមួយនឹងអំពីហេតុផលមួយចំនួនរួមទៅមិនថាទ្រព្យសម្បត្តិទឹកដីអមតៈបុរាណកាលនេះនរណាទទួលបានវាគឺជាផលសំណាងនិងជោគវាសនាហើយគឺគ្មានអ្វីអាចកែប្រែបានឡើយហើយភ្លាមមានណាធានមូស៊ីគាត់ក៏បានសម្រាប់ខ្លួនមកយ៉ាងលឿនដណ្ដើមជោគនៅដែលដំណក់ទឹកភ្លៀងទី4នឹងយកទៅបាត់ទៅរួមនៅធានយូនស៊ីហើយនិងធានមូស៊ីគឺខុសគ្នាណាស់បងប្អូនធានមូស៊ីបន្ទាប់ពីគាត់ទទួលបានដល់ដំណក់ទឹកភ្លៀងទី4គាត់ក៏បានចាក់ចេញគាត់គឺមិនមែនជាមនុស្សរូបលន់ទេហើយធានហ៊ូនៅវិញក៏បានប្រើប្រាស់កម្លាំងឬបដាខ្លួននិយាយខ្លាំងទៅកាន់ធានមូស៊ីចងរៃយោលោកហ៊ានលួចយកទ្រព្យសម្បត្តិនៃបដាអមតៈដល់លួយរបស់ខ្ញុំផងចំពោះធានមូស៊ីគាត់គឺមិនបានខ្វល់ទេហើយនឹងរងចាំស្វាគមន៍ជាណែងអញ្ចឹងឯដួងភ្លើងនេះមីក្បាលនេះវាក៏បានប្រែក្លាយជារូរីកែកដាវធានហ៊ូគាត់ក៏បានប្រើប្រាស់ស្នេហ៍បាត់ដៃទៅដណ្ដើមជោគចំណែកឯបាត់ដៃរបស់ធានយូស៊ីក៏ដូចគ្នាផងដែរតែចំណែកក៏ត្រូវបានទីងប្រើប្រាស់កម្លាំងធ្វើឲ្យធានហ៊ូររបួសម៉ាន់ទិញនិងបានចាប់ជោគដាវដំណត់ភ្លើងទី3និងគិតថាលោកគឺយកដាវនឹងទៅចំណែកឯដួងភ្លើងវិជានៃដាវខ្ញុំក៏ដកវាចេញអញ្ចឹងក៏មានន័យថាធានហ៊ូគឺទទួលបានតែដាវទៅទេតែប៉ុណ្ណោះគឺវាគ្មានដួងភ្លើងវិជាដាវនៅក្នុងដួលឡាវដូចជាដាវធម្មតាអញ្ចឹងដែរធានយូស៊ីនៅវិញគាត់គឺគ្មានសំណាងទទួលបានតាមអមតៈទេដូច្នេះហើយគាត់ក៏បានដកនៅកម្លាំងស្ញាប់បាត់ដៃរបស់គាត់ចាក់ចេញទៅវិញទៅចំពោះធានហ៊ូនៅពេលនេះបានដឹងថាចំហាយថាពលអមតៈរបស់ទីងគឺជិតនឹងអស់ហើយរួមទៅគាត់គឺមិនចង់សម្លាប់ទេប៉ុន្តែដើម្បីទទួលបាននៅពលឹងដាវវិញ្ញាណអមតៈគាត់ក៏ត្រូវតែចាំបាច់ធ្វើវាទីងនៅវិញនេះមិនត្រឹមតែឆ្លងញញឹមប្រើប្រាស់កម្លាំងបកកាច់ចិញ្ចៀមានអំបៅមួយសរុបពីដែលស្នេហ៍បាត់ដៃទាំងពីររបស់ធានហ៊ូហោះចូលទៅទីងនឹងបានប្រើប្រាស់កម្លាំងបានទីទេបំផ្លាញស្នេហ៍បាត់ដៃទាំងពីរនឹងខ្ទេញចឹងធានហ៊ូក៏បានសោចញញឹមទាំងសប្បាយចិត្តហើយចូលយីគេពិតជាបារម្ភនិយាយថាទីងកុំធ្វើដូច្នោះអីទីងនេះគឺមិនបានខ្វល់ទេនឹងបានប្រើប្រាស់កម្លាំងបង្កាច់ចិញ្ចៀនរបស់ថាពលកាពីចេញពីមានអំបៅមកទប់រងជាមួយនឹងស្នេហ៍ដៃដ៏ធំរបស់ធានហ៊ូផ្ទុះឡើងរំជួយជុំវិញបរិវេណនេះធានហ៊ូក៏បានព្យាយាមប្រើប្រាស់កម្លាំងវាយស្នេហ៍ដៃរបស់គាត់ទៅបំបែកជាមួយនឹងរបស់ថាពលកាពីរបស់ទីងធ្វើឲ្យអ្នកទាំងអស់គ្នាដែលកំពុងតែឈឹមមើលពីចម្ងាយនេះឡើងប៉ាំងថយក្រោយផងដែរហើយសរុបពីដំណើរគ្នាទីងនេះបានឲ្យដួងភ្លើងនេះមីក្បាលនេះប្រែខែជារូបរាងកាយដាវហើយបានដកយកនៅដួងភ្លើងនៃដាវជាមន្តសាទរដោយសារតែដាវទៅទេតែប៉ុណ្ណោះធានហ៊ូដែលបានឃើញចឹងក៏បានព្យាយាមប្រើប្រាស់កម្លាំងរបស់គាត់វាយបំបែកនៅរបស់ថាពលកាពីរបស់ទីងបែកខ្ទេចធ្វើទីងឡើងប៉ាំងគួចឈាមចេញមកទៀតផងធីងនៅបាននិយាយពីស្ដីនៅក្នុងចិត្តនៅបេះដូងរបស់នាងថាក្នុងនាមជាស្ដេចអមតៈគឺមិនគួរណាមានអារម្មណ៍មនោជាទស្សនាស្នេហានោះទេប៉ុន្តែបន្ទាប់ពីនាងបានឃើញថាជូជីគឺដុតវិឆេកំសាវិជារូបរាងកាយរបស់គេទំនេរបានចូលថាខ្លួននាងគឺពិតជាស្រឡាញ់ជូជីពិតប្រាកដមែនហើយនាងសង្ឃឹមថាមានចិត្តក្រោយទៀតនាងគឺមិនចង់ប្រែខជាពលឹងដែលសេះសល់អញ្ចឹងទេនាងគឺចង់ប្រែខជាមនុស្សនៅក្បែរជាមួយនឹងជូជីជារៀងរហូតនិងបាននិយាយថាអរគុណជូជីនៅវិញគឺពិតជាបារម្ភដូច្នេះធីងនេះបានចឹកដួងភ្លើងនៃដាវបញ្ចុះទៅក្នុងរូបរាងកាយរបស់ជូជីធ្វើជូជី
ផ្លាស់ប្ដូរទម្រង់ដោយកាយថ្មីបង្កើតជាមនុស្សអមតៈម្នាក់ផងដែរអញ្ចឹងសាច់រឿងរបស់យើងនៅភាគទី71ក៏ត្រូវបានកាត់ស្លេះតែប៉ុណ្ណឹងហើយយើងនឹងជួបគ្នាជាមួយនឹងភាគថ្មីជាបន្តទៀតអរគុណច្រើន